ਨੇ វីយ៉ាចម្បាំងរុស្ស៊ីឈ្មោះមូស្គ្វាបានលេចទៅក្នុងសមុទ្រខ្មៅនាថ្ងៃប្រហោះមិនស្លមិនតែការលេចនេះមិនបានបណ្ដាលឲ្យបាត់បង់ជីវិតមនុស្សទេព្រោះមន្ត្រីយោធានឹងតបសរុបប្រមាណជា500នាក់ត្រូវបានជំនះចាញ់ជំនួនរីឯមូលហេតុនៃការលេចនេះត្រូវបានរុស្ស៊ីបញ្ជាក់ថាគឺដោយសារតែមានអគីភ័យឆាប់ឆេះនៅកន្លែង Stock អាវុធពលមិនមិនមែនដោយសារត្រូវគ្រាប់មីស៊ីលអ៊ុយក្រែនទេប៉ុន្តែអ៊ុយក្រែនបានបន្តបញ្ជាក់ថាមូស្គ្វាត្រូវបានគ្រាប់មីស៊ីល របស់ខ្លួនបាញ់ទម្លាក់ពលលិចទៅក្នុងសមុទ្រខ្មៅព្រឹត្តិការណ៍មួយនេះបានធ្លាក់មកខណៈដែលសង្រ្គាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី51នៅថ្ងៃសុក្រទី15ខែមេសានេះ15ខែមេសានេះជុំវិញសំណុំរឿងនេះសូមលោកអ្នកនាងរងចាំស្តាប់កាន់ត ail ំអិតនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានអន្តរាគម២គុជកុនធិរៈនិយាយបន្តិចទៀត លោកអ្នកស្ដាប់ជីវទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វត្តយុយយើងនាថ្ងៃនេះផ្ដោតសំខាន់ទៅលើសង្គ្រាមនៅអ៊ុយក្រែនដោយគុន្ធិរានឹងជុលខ្លួនមកធ្វើអន្តរកម្មពន្យល់ថាតើហេតុអ្វីបានជាការលេចនេវីចម្បាំងរុស្ស៊ីម៉ូស្គ වා ជាបរាជ័យជូឈតសម្រាប់ក្រុងម៉ូស្គូជំនាញសំណុំរឿងនេះយើងមានអន្តរកម្មពីគុជគុន្ធិរាជំន립សួរគុន្ធិរាចាសួស្ដីរាជនាចាគុន្ធិរាសង្គ្រាមពាកសំដីកំពុងតបន្តមានរវាងរុស្ស៊ីនិង អ៊ុយក្រែនជុំវិញការលេចនីវៀចម្បាំងរុស្ស៊ីមូស្គ្វាអ្វីទៅជាមូលហេតុពិតនៃការលេចនីវៀចម្បាំងនេះចា៎រហូតមកដល់ពេលនេះម៉ោងនេះរាជនារគេនៅមិនទាន់ដឹងច្បាស់ពីមូលហេតុពិតនៃការលេចនីវៀចម្បាំងរុស្ស៊ីមូស្គ្វាទៅក្នុងសមុទ្រខ្មៅនៅឡើយទេអ្វីដែលកំពុងបន្តមាន គូការអាងរបស់រុស្ស៊ីនឹងការលើកឡើងរបស់អ៊ុយក្រែនសម្រាប់ក្រុងមូស្គូមូស្ក្វាបានលេចក្រ ாய் ពីមានភ្លើងឆាប់ឆេះនៅកន្លែងស្តុកអាវុធចោះសួរថាហេតុអ្វីបានជាមានដានភ្លើងឆាប់ឆេះរុស្ស៊ីមិនបានបញ្ជាក់ទេពីខាងអ៊ុយក្រែនវិញក្រុងគៀវបានបន្តបញ្ជាក់ដោយមិនរារែកថាមូស្ក្វាបានត្រូវគ្របមីស៊ីលប្រភេទ Neptune P360 របស់ខ្លួន តែទួសក្រោមហេតផុលណាមួយក៏ដល់រចនាទួសជាលិចដោយគ្រោះថ្នាក់ឆាបឆេះឬដោយត្រូវគ្រាប់មីស៊ីលអ៊ុយក្រែនໃដីនេះអាចចាត់ទុកជាភាពអ ማ ះឬការបាត់បង់ធំធេងណាស់សម្រាប់រុស្ស៊ី គੂបញ្ចាក់ថាមូស្គွာត្រូវបានដាក់ឲ្យប្រើប្រាស់កាលពីឆ្នាំ1983ក្នុងសម័យសហភាពសូវៀតមូស្គွာមានទំហំ12490តោនមានប្រវែង180ម៉ែត្រនិងអាចដឹកមនុស្សបានជាង500នាក់សំខាន់ជាងនេះរជ្ជនា Moskva មានបំព -si, -ra -si, -med ែកដោយប្រព័ន្ធមីស៊ីលប្រឆាំងនាវាប្រព័ន្ធមីស៊ីលប្រឆាំងនាវាមួយទឹកនិងប្រព័ន្ធមីស៊ីលកាពី៉ដានាការមួយវិញទៀតនេះមិនមែនជាលើកទី1ទេដែលរុស្ស៊ីបានប្រើនាវាចម្បាំង Moskva នៅលើសមរភូមិសង្គ្រាមអ៊ុយក្រែនក្នុងឆ្នាំ2015រុស្ស៊ីបានប្រើ Moskva នៅក្នុងសង្គ្រាមស៊េរីដោយបញ្ជូនទៅដាក់ក្នុងសមុទ្រមេឌីតេរ៉ាណេដើម្បីកាពី៉មូលដ្ឋានតប យុទ្ធហេ அக ាស់របស់ខ្លួនហេលមីនក្នុងទឹកដីស៊ីរីគឺពីមូលដ្ឋានហេមីននេះឯងដែលយន្តហោះច្បាស់រុស្ស៊ីហោះចេញទៅតំប략ក្របបៃតលើទីក្រុងអាឡេបរបស់ស៊ីរីារាជណាស់ចាគុន្ធិរាហេតុអ្វីបានជាការលេចនៃវាចំបាំងរុស្ស៊ីត្រូវបានគេចាត់ទុកជាភាពអាម៉ាស់និងជាការបាត់បង់សម្រាប់រុស្ស៊ីចា សម្រាប់រុស្ស៊ីរាជណាចក្របើបាត់បង់នីវៀវាចំបាំងផ្សេងប្រហែលជាមន្សៅឈឺខ្លួននិងមន្សៅអាម៉ាស់ដោយជការបាត់បង់នីវៀវាចំបាំងមូស្ក្វាទេចូលគំ plet ថាមូស្ក្វាជានីវៀវាចំបាំងនាំមុខនៅក្នុងកម្លាំងតបជើងទឹករុស្ស៊ីប្រចាំនៅសមុទ្រខ្មៅ ពិតណាស់សង្គ្រាមនៅអ៊ុយក្រែនបានកើតមានច្រើនៅលើដីតាមរយៈតបថ្មាជើងកង់រថក្រោះរថពាសដែកឬមួយក៏ការបាញ់ប្លង់គ្រាប់រ៉ុកកែតឬគ្រាប់គំភ្លើងត្បាល់ជាដើមតែគេក៏មិនត្រូវមើលរំលងកម្លាំងតបជើងទឹកទេពិសេសការជួយគ្រប់គ្រងពីនីវៀជាចំបាំងដែលមានបំពាក់ប្រព័ន្ធមីស៊ីលប្រឆាំងនីវៀប្រព័ន្ធមីស៊ីលបាញ់សម្ដៅលើគោលដៅលើដីពិសេសប្រព័ន្ធមីស៊ីលការពីយដានាកា នៅក្នុងសង្គ្រាមជេនពៀនអ៊ុយក្រែនរាជាណាចក្ររុស្ស៊ីបានដាក់ពង្រាយនាវាចម្បាំងចំនួន30គ្រឿងនៅក្នុងសមុទ្រខ្មៅបៃខាងជើងមកអស់និងនៅក្នុងសមុទ្រអាហ្សូវ ក្នុងចំណោមនាវាចម្បាំងទាំង30គ្រឿងនេះមាន8គ្រឿងដែលបាញ់គ្រាប់មីស៊ីលកាលីបឈ្មោះទៅកាន់គោលដៅលើដីគឺតាមរយៈប្រព័ន្ធមីស៊ីលក្រុមបែបដែលមានបំពាក់នៅលើនាវាចម្បាំង Moskwa ដែលរុស្ស៊ីបានប្រើដើម្បីការពីទប់ទល់ថ្មើរជើងរបស់ខ្លួនពីការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ុយក្រែនដើម្បីគ្រប់គ្រងដែនអាកាសអ៊ុយក្រែន ដើម្បីកំទេចទីតាំងយុទ្ធសាសអ៊ុយក្រែនឬដើម្បីវាយប្រហារលើទីក្រុងដែលมันអាចប្រើកម្លាំងតបលើដីបានដូចជានៅទីក្រុងកំពង់ផែអូដេសារបស់អ៊ុយក្រែនជាដើមដូច្នេះចង់ឬមិនចង់សម្រាប់រុស្ស៊ីការបាត់បង់វាចម្បាំងមកស្ក្វាប្រៀបដូចជាការបាត់បង់ទីបញ្ជាការដ្ឋានតបជើងតึกមួយរបស់ខ្លួនសម្រាប់អាមេរិក អ្នកនាំពាក្យក្រសួងការបរទេសលោកចនខឺប៊ីបានថ្លែងថាការបាត់បង់មូស្គូវាធ្វើឲ្យរុស្ស៊ីធ្លាក់អំណាចនៅក្នុងសម្ព័ន្ធខ្មៅ គួររំលឹកថាតាំងពីក្រោយសង្គ្រាមរំដំទីប្រជុំកោះ Malvin រវាងអង់គ្លេសនិងអាក្សង់ទីនចន្លោះខែមេសានិងមិถุนាឆ្នាំ1982មកនេះជាលើកទី1ដែលមាននាវាចម្បាំងមួយគ្រឿងលិចចូលសមុទ្ររាជណាចក្រចាគុណធីរាតើអាចនឹងមានអវ័យកាត់ឡើងនៅពីក្រោយព្រឹត្តិការណ៍លិចនាវាចម្បាំងរុស្ស៊ី Moscow នៅពេលនេះចា នេះអាចជាព្រឹត្តិការណ៍ឬថាជាប្រភ្នូលមួយមិនល្អទាល់តែសោះសម្រាប់สงครามអ៊ុយក្រែនរុស្ស៊ី។បើការលេចនីវជាចម្បងរុស្ស៊ីមូស្គวาពិតជារឿងគ្រោះថ្នាក់ដោយអគីភ័យដូចដែលរុស្ស៊ីបានលើកឡើងពោលมันមែនដោយការវាយប្រហារពីអ៊ុយក្រែនមែននោះវាអាចជារឿងស្រាលបន្តិចផ្ទុយទៅវិញបើការលេចនីវជាចម្បងមូស្គวาជាស្នាដៃរបស់អ៊ុយក្រែនប្រកាសមែននោះវាអាចជាការយកសំដេចលើរងើកភ្លើងដែលកំពុងមានអន្តរភាព យ៉ាងសន្តោសន្តិមានន័យថាសង្រ្គាមអ៊ុយក្រែនអាចនឹងឡើងកម្ដៅថែមមួយកម្រិតទៀតសំណួរដែលគេកំពុងចោទពេលនេះគឺថាតើវាអាចទៅរួចដែរឬទេដែលនីយវាចម្បាំងរុស្ស៊ីមូស្គ වා បានលិចចូលសមុទ្រដោយងាយងេះរបៀបនេះឬអាចឆ្លួបបែបម្យ៉ាងទៀតថាតើគេមិនគួរមើលស្រាលលទ្ធភាពរបស់អ៊ុយក្រែននៅក្នុងរឿងនេះ ដែលរឿងយ៉ាងណាអ្វីដែលច្បាស់នៅពេលនេះរាជនាសព្រឹត្តិការលេចនេះវាចំបាំងរុស្ស៊ីមូស្គวาបានធ្វើឲ្យសង្រ្គាមអ៊ុយក្រែនដើរមកដល់ផ្លូវរបត់ថ្មីដែលរុស្ស៊ីបានប្រកាសក្នុងថ្ងៃសុកនេះពីការត្រឡប់ទៅបង្កើនការវាយប្រហារល ුවන් អំបន់ជុំវិញទីក្រុង كي វក្រសួងកាភីយេរុស្ស៊ីបានប្រកាសពីការកំទេចរោងចក្រផលិតគ្រាប់មីស៊ីលនីបទីន P360 របស់អ៊ុយក្រែននៅក្នុងតំបន់ទីក្រុង كي វ ជំន نائ េចប្រមុខក្រសួងស៊ើបការសម្ងាត់អាមេរិក CA លោក William Burns ថែមទាំងបានប្រមានຕົកថា ការប្រឈមនឹងការបរាជ័យរបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនអាចជំរុញឲ្យប្រធានាធិបតីរុស្ស៊ីពូទីនប្រើអាវុធនុយក្លេអរកម្រិតស្រាលដូច្នេះឃើញថាសង្គ្រាមអ៊ុយប៊ុនឡៃដែលរុស្ស៊ីនឹកស្មានមិនដល់រួមទាំងការបាត់បង់ជីវិតជនរុស្ស៊ីរួមទាំងគ្រឿងសពពីអាវុធពិសេសព្រឹត្តិការណ៍លេចនីវៀនចម្បាំងរុស្ស៊ីមូស្គွာពេលនេះបានធ្វើឲ្យពូទីនក្តៅស្លុតត្រជៀកកាន់តែខ្លាំងឡើងៗរជ្ជណា ជាអរគុណគុណធីរាសម្រាប់បត់អន្តរកម្មនារីត្រីនេះ